ថ្ងៃនេះស្ងោរត្រឡាចជាមួយឆ្អឹងជំនីឈូកត្មងឥឡូវអត់មានអីញ៉ៃញ៉ៃច្រើនទេចិត្តត្រឡាច2ឲ្យបងប្អូនទាំងអស់គ្នាមើលផងឥឡូវយើងចិត្តហើយយើងយកវាមកលាងទឹកហើយយើងកុំភ្លេចលាងទឹកកាលណាភ្លេចលាងទឹកហ្នឹងអាចជ័រវានៅពេញហ្នឹងឥឡូវលាងទឹកហើយយើងត្រាំខ្ទឹមម្ដងបងប្អូនទាំងគ្នាឥឡូវខ្ទឹមត្រាំហើយទៀតអើយលឿនដល់កហើយឥឡូវយើងដល់មកហាន់ស្លឹកខ្ទឹមម្ដងខ្វាច់ខ្វាច់ខ្វាច់ ខ្វាច់ខ្វាច់ខ្វាច់អូហើយបន្ទាបងប្អូនណាឥឡូវយើងដល់មកហាន់ម្ទេសម្ដងទេសបងប្អូនចូលចិត្តហឹលដាក់ហឹលអត់ចូលចិត្តហឹលទេមិនដាក់ក៏បានដែរខ្ញុំតហឹលខ្ញុំហូបកើតខ្ញុំត្រឡប់ហូបហឹលពីណាពីណីអានេះហ៊ីប៊ីយឺដាក់វាឲ្យមានរសជាតិឈ្ងុយឆ្ងាញ់ទឹកសឡយើងឥឡូវយើងដល់មកចំអិនមកចាក់ខ្លាញ់ចូលមកច្រូចបងខ្ទឹមឲ្យឈ្ងុយសិនឲ្យវាឡើងកឡាតហើយកឡាតខ្ញុំទៅហៅតាមគេដែរដាក់ទេស ទេសយើងចូលមកគោលវាធៀមបន្តិចមកដាក់ឲ្យប៊ីយឺចូលមកឲ្យប៊ីយឺដាក់ពេលណាក៏បានដែរខ្ញុំខ្ញុំដាក់ពេលពងហ្នឹងខ្ញុំឲ្យវាឈ្ងុយដាក់រ៉ូឌីបន្តិចស្ករបន្តិចចេងបន្តិចគោវាឲ្យសប់ទៅវិញទៅមកសិនឲ្យវាលាយស្ករបន្តិចមកដាក់ម្រេចម្រេចមកសភាបាយយើងមកបាច់ពេញពេកទេមករមមកបងប្អូនចូលចិត្តប៉ុណ្ណាដាក់ប៉ុណ្ណឹងខ្ញុំមិនដឹងអាហ្នឹងចេះតែនិយាយប្រាប់តមកប្រៃចងដាក់ប្រៃចងពុជគោវាឲ្យសពគ្រឿងយើងសិនមកហ្នឹងហើយឲ្យវាចូលជាតិគ្នាមកចាក់សាច់ចូលផ្លឹបហើយនេះជូកយើងហ្នឹងពេញអស់10000គោទៅគោមកឲ្យវាសពជាតិគ្នាហើយយើងឲ្យវាពុះតិចសិនឲ្យវាពុះមកមករៀងសាច់យើងចិត្តឆ្អិនណាណាតបមកគោត្រឡប់គោត្រឡប់ទៅវិញទៅមកទៅវិញទៅមកវាថែមអំបិលមកចុងទៅព្រាទៀតបើយើងអត់ថែមវាអត់អត់សូវប្រៃអត់ឆ្ងាញ់ទេព្រោះអីមិញយើងដាក់រ៉ូឌីមកតិចតែបើមកចង់ទៅពេលមកបងប្អូនមានទឹកត្រីដាក់ទឹកត្រីខ្ញុំទឹកត្រីអស់លីងថ្ងៃហ្នឹងក៏មកចាក់អាត្រឡាចយើងចិត្តហើយនឹងមកណាក្បាច់ចិត្តរបស់ខ្ញុំក្បាច់ហ្នឹងខ្ញុំមិនបានថតទេពេលចិត្តត្រឡាចចិត្តអីហ្នឹងវាក្បាច់ក្បួរច្រើនពេកថតកាត់កាត់យកមកបងប្អូនអរគ្នានេះគឺជារបៀបស្ងោរត្រឡាចឆ្អឹងជំនីជ្រូកហ្នឹងអូឆ្ងាញ់ណាស់ឥឡូវយើងហើយហើយហើយយើងថែមទឹកណាដាក់មកស្មើទឹកស្មើកាបងប្អូនស្រឡាញ់ទឹកច្រើនដាក់ច្រើនទលេមកហូរហៀមិនដាក់ខ្ញុំអត់ដឹងទេនេះខ្ញុំដាក់ខ្ញុំដាក់3កាឆ្អិនហើយគ្របទុកសិនតមកទុកបើកមកវាពុះបាត់នេះក្រែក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 អាចវាទៅតម្ដងបន្តិចហ្នឹងតែនេះខ្ញុំមិនដឹងបងប្អូនស្លវាមិនទេបាទមើលឲ្យកុំកែប្រកាន់អីបាទបើមានកន្លែងណាខុសឆ្គងកន្លែង comment នៅក្រោមវីដេអូទាំងអស់គ្នា ឥឡូវភ្លក់បន្តិចសិនអូខេរសជាតិត្រូវហើយអពេលត្រូវហើយថែមមួយទៀតអូស្លឹកខ្ទឹមដាក់ស្លឹកខ្ទឹមផ្លឹបមកក្របវិញសិនណាតបមកយើងឆ្អិនហើយនេះឆ្អិនហើយដល់មកដួសហូបហើយនេះតែអត់នេះមកហើយផ្លឹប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 បងប្អូនអើយតំណងណែតាមើលទៅដៃថ្មីនេះខ្ញុំអ្នកធ្វើម្ហូបដៃថ្មីខ្ញុំហ្នឹងណាអឆ្អិនហើយដួសហើយហើយមានអីទេបងប្អូនអើយម្ហូបយើងចេះតតគ្នាពីម៉ែពីឪមកឥឡូវយើងដល់មកដួសបាយម្ដងណាដល់មកហូបបងប្អូនតំណងតានេះហើយយើងបាយហើយមិនស្អីឃ្លានអាតន់ហូបបាយហើយមើលវីដេអូមិនដឹងអាហេវប៉ុណ្ណាហ្នឹងហើយបងប្អូនឡើងធ្វើម្ហូបអីមើលវីដេអូហ្នឹងហើយធ្វើតាមខ្ញុំទៅដល់ឆ្ងាញ់មកឲ្យតនេះតនេះមិនដឹងធ្វើអីចេះថតវីដេអូឲ្យបងប្អូនពុកម៉ែបងប្អូនយើងមើលសានលេងទៅបាទខ្ញុំវាចូលចិត្តធ្វើតែវីដេអូខ្លួនឯងហ្នឹងបាទចូលចិត្តធ្វើតែវីដេអូខ្លួនឯងអាវីដេអូគេហៅវីដេអូ original ហ្នឹងគេថាធ្វើ original ហ្នឹងទៅវាថិតថេរបានយូរបានលុយមានតែបានស្អីទេធ្វើយូរហើយមិនឃើញបានលុយបានអីផងគាត់ថាចំណងចំណូលចិត្តការស្រឡាញ់ចេះធ្វើទៅបងប្អូនណាបានក៏យកមិនបានទេក៏អត់ទៅឥឡូវយើងហូបម៉ាត់ពីរម៉ាត់បងប្អូនអើយឆ្ងាញ់ណាស់រសជាតិមើលទៅមុខក៏ដឹងជាតិហ្មងបងប្អូនគ្នាអូទឹកសឡនេះដល់រសជាតិសាហាវណាស់អូនេះបងប្អូនមើលទឹកសឡនេះឡើងខាប់នេះមានយើងមកងាស់វាផុយត្រឡាចទៅមើលទៅយើងនេះកូនពៅខ្ញុំបងរៀបចំហូបបាយដែរឲ្យរៀនហូបខ្លួនឯងលេងចុកលេងអីឥឡូវធំហើយខែទៀត2ខួបហើយកូនខ្ញុំ មើលក៏មាត់នឹងទឹកមុខក៏ដឹងហើយបងប្អូនអើយនេះមាត់នឹងថាឆ្ងាញ់ណាស់បងប្អូនអើយឆ្ងាញ់ណាស់ហឹមដាក់ឲ្យគ្រប់គ្រប់គ្រប់ពេលលេបទៅពេលលេបឆ្ងាញ់ណាស់បងប្អូនអើយប៉ុណ្ណឹងបងប្អូនអើយវីដេអូប៉ុណ្ណឹង bye bye.